ូមស្វាគមន៍មកកាន់ Dream Villa Dream Villa ជាវីឡាទួលរចនាតាមបែបស៊ីវិល័យមានទីតាំងនៅទីក្រុងព្រះសីហនុស្ថិតនៅតំបន់សក្តានុពលដូចជាផ្សារសាលារៀនមន្ទីរពេទ្យរីសតនិងតំបន់អេកូទេសចរជាច្រើនទៀតមនុស្សគ្រប់រូបតែងតែប្រាថ្នារស់នៅជាមួយគ្រួសារដ៏សែនកក់ក្ដៅនិងនៅក្នុងបរិយាកាសបរិសុទ្ធពោពេញទៅដោយទេសភាពជើងភ្នំដ៏ត្រជាក់ចិត្តនៅលើទឹកដីដ៏ល្បីផ្នែកអចលនទ្រព្យក្រុងព្រះសីហនុតែជាឧបសគ្គការជ្រើសរើសលំនៅឋានរស់នៅត្រូវបានផ្សារភ្ជាប់ជាមួយតម្លៃលំនៅឋានដែលពាក់ព័ន្ធកញ្ចប់ថវិកាសេដ្ឋកិច្ចគ្រួសារជាចម្បងហើយផ្ដោតទៅលើការទិញទទួលបានផលចំណេញកត្តាទាំងនេះបានធ្វើឲ្យបងប្អូនមិនអាចសង់វិឡាក្នុងក្តីសុបិនបានមានតែបរិយលែងនៅវត្តត្រាទេដែលបំពេញក្តីសុបិនបងប្អូនបាន Dream Villa ជាវិឡាទួលក្នុងក្តីសុបិនបងប្អូនចំណាយត្រឹមតែ19,999 ដុល្លារតែប៉ុណ្ណោះនឹងទទួលបានវិឡាដ៏ស្រស់ស្អាតបូករួមទាំងក្តីសង្ឃឹមបានផលចំណេញយ៉ាងពិតប្រាកដDream Villa បានសាងសង់លើផ្ទៃដីសរុបទទឹង 8.4 ម៉ែត្រនិងបណ្ដោយ14ម៉ែត្រដែលមានសួនច្បារខាងមុខ Villa ងាយស្រួលក្នុងការធ្វើកម្មវិធីផ្សេងៗដូចជាជប់លៀងជាលក្ខណៈគ្រួសារនិងមិត្តភ័ក្តិDream Villaមានបន្ទប់គេង2កន្លែងទទួលភ្ញៀវបូករួមជាមួយផ្ទះបាយដែលមានការរចនាដ៏ល្អប្រណិតនិងបរិក្ខារទំនើបទំនើបDream Villa លក់បញ្ចុះតម្លៃ20,000ដុល្លារតម្លៃពេញ39,999 ដុល្លារមកនៅត្រឹមតែ19,999 ដុល្លារតែប៉ុណ្ណោះឱកាសចំណេញកាន់តែច្រើនជាមួយគម្រោងដ៏អស្ចារ្យនេះព័ត៌មានលម្អិតសូមទំនាក់ទំនងតាមទូរស័ព្ទលេខDream Villa, Villa ក្នុងក្តីស្រមៃ